people consider Diana a heroine. People consider Diana a heroine. អញ្ចឹងយើងមាន people នេះគឺជា subject, consider គឺជា verb, Diana នេះគឺជានាម, heroine នេះក៏ជានាមដែរ អញ្ចឹងក្នុងនេះមាននាម2ណា នេះ Diana 1ហើយនឹង heroine 1ណា មាននាម2 អញ្ចឹងនាម2នឹងមាន1គឺជា direct object នោះគឺជា Diana នឹងឯងដែលដើរតួជា direct object.សេចក្ដីចុះឃើញទេចាត់ទុកដែរណាចឹងដែរណារងអំពើរបស់ consider នេះវាជា object ហ៎ឃើញចាត់ទុកជាអ្វីចាត់ទុកដែរណាជាស្អីជា heroine ទីចឹងណាគេ heroine people ឬក៏ដែរណាឃើញទេណាចាត់ទុកដែរណាជាអីជា heroine ចឹង heroine នេះគឺបំពេញន័យទៅឲ្យដែរណាកាន់តែច្បាស់ថាចាត់ទុកដែរណាជាវីរៈនារីណាចឹងពាក្យនាមដែលមានន័យថាវីរៈនារីនេះគឺបំពេញន័យទៅឲ្យដែរណាហ្នឹងកាន់តែច្បាស់ថាគេចាត់ទុកនាមហ្នឹងគឺជាវីរៈនារីឃើញទេចឹងអានេះគឺជា object come